ការប្រកួតកីឡាអាស៊ីអាគ្នេយ៍គុនខ្មែរនិងបណ្ដោក៏បានដាក់បញ្ចូលក្នុងថប់ពលកីឡាអាស៊ីអាគ្នេយ៍ផងដែរបានចូលរបស់សាគរទាំងអស់គ្នាមានដែលថាគុនខ្មែរយើងអាចប្រកួតបានក្នុងវិទ្យាកីឡាអាស៊ីតទៅមុខទៀតTak boleh jangan.
Việt Nam cái tranh trở, bê bọ tranh trở. Và những thiết có tranh mui mui, không.